តងុយច្រៀងជេរបារាំងណាបារាំងអញ្ជើញមកឲ្យច្រៀងទុកកត់ឲ្យខ្មែររៀនទៀតមហាអស្ចារ្យខ្ញុំទៅដល់សារមន្ទីរមូស្គូអ្នកដឹងអ្នកប្រាជ្ញរុស្ស៊ីគេថាម៉េចទេតងុយនេះគេប្រសិទ្ធនាមគាត់ស្មើនឹងសង្សាររ៉ូសូគឺអ្នកដែលបង្កើតច្បាប់កិច្ចសន្យាសង្គមមុនគេកសិករត្រូវធ្វើអីអ្នកដឹកនាំត្រូវធ្វើអីកិច្ចសន្យាសង្គមតែខ្មែរយើងអត់ស្គាល់តម្លៃសោះអ្នកគេដោយសារកញ្ញាស៊ូសានកាប៉ាឡេសដែលអញ្ជើញតងុយមកច្រៀងហើយគាត់តាទុកហើយប្រវត្តិនៃការកកើតឡើងនៃការស្រាវជ្រាវជាន់ខ្ពស់លើទឹកដីខ្មែរនេះណា1898បារាំងបានបង្កើតក្រុមស្រាវជ្រាវបុរាណវិទ្យាបារាំងមិនមែនខ្មែរទេ1901សាលាបារាំងចុងបូព៌ាប្រទេសបានបង្កើតនៅឥណ្ឌូចិនអានឹងក៏សិក្សាអំពីខ្មែរហ្នឹងតែមានខ្មែរណាបារាំងសម្ដេចជួនណាលោកមានភ័ព្វវាសនាបានរៀនហ្នឹងមុនគេគ្រូរបស់លោកលវីហ្វីណូត1930យើងបង្កើតឡើងនៅវិទ្យាឋានពុទ្ធសាសនបណ្ឌិតវិទ្យាឋានពុទ្ធសាសនបណ្ឌិតជាឃ្លាំងផ្ទុកដាក់នៅកំណត់វប្បធម៌ខ្មែរដ៏ធំប៉ុន្តែមិនមែនខ្មែរទេណាបារាំងកញ្ញាស៊ូសានកាប៉ាឡេសតងុយច្រៀងជេរបារាំងណាបារាំងអញ្ជើញមកឲ្យច្រៀងទុកកត់ឲ្យខ្មែររៀនទៀតចេះច្បាប់បារាំងកុំភ្លេចសច្ចាំងកតញ្ញូខន្តីអ្នកក្តីជាភ្លើងកុំកាត់កាន់ជើងអ្នកម្ខាងមើងងាយរីកលួងពីមុនរកស៊ីរែកពុនមានក្រតាមភពរីកលោកឥឡូវទៅប្រឹងឲ្យញាប់តែក្រច្រើនជាប់គុកច្បាក់រីកលោកបារាំងហ្នឹងនគរថ្កើងផ្លៃសបាយតែភ្នែកក្នុងចិត្តរងកម្មកូនប្រុសបណ្ដាច់កុំភ្លេចបណ្ដាំកបាសសូត្រឆ្នាំតែម៉ាំលែងថោកមហាអស្ចារ្យខ្ញុំទៅដល់សារមន្ទីរមូស្គូអ្នកដឹងអ្នកប្រាជ្ញរុស្ស៊ីគេថាម៉េចទេតងុយនេះគេប្រសិទ្ធនាមគាត់ស្មើនឹងសង្សាររ៉ូសូគឺអ្នកដែលបង្កើតច្បាប់កិច្ចសន្យាសង្គមមុនគេកសិករត្រូវធ្វើអីអ្នកដឹកនាំត្រូវធ្វើអីកិច្ចសន្យាសង្គមតែខ្មែរយើងអត់ស្គាល់តម្លៃសោះអ្នកគេដោយសារកញ្ញាស៊ូសានកាប៉ាឡេសដែលអញ្ជើញតងុយមកច្រៀងហើយគាត់តាទុកវិជាឋានពុទ្ធសាសនាបណ្ឌិតហ្នឹងឯងដែលបង្កើតឡើងនៅក្រុមជំនុំទំនៀមទម្លាប់ខ្មែរស្អីទាំងអស់ហ្នឹងក្រុមជំនុំទំនៀមទម្លាប់ខ្មែរនេះគាត់តាអ្នកសាវជាឡើងវិជាឋានពុទ្ធសាសនាបណ្ឌិតហ្នឹងឯងដែលបង្កើតក្រុមជំនុំប្រតិបៃដកខ្មែរហើយសៅមុនខ្ញុំបានសួរតែសម្ដេចឈឹមជាលោកថាមិនតាន់ចេញទេព្រោះមិនតាន់ចុះហត្ថលេខាឲ្យផងគណៈកម្មការបតិបដកខ្ញុំព្យាយាម30ឆ្នាំជាងទៅកន្លែងណាក៏និយាយដែរគេខ្លះគេថាខ្ញុំចូលចង់ចូលសមាជិកមិនមែនទេតែខ្ញុំឃើញថាវាមានសារៈប្រយោជន៍ណាស់សម្រាប់វប្បធម៌ខ្មែរអត់មានគណៈកម្មការបតិបដកបតិបដកអីបោះថ្មីណាទៅទួតពិនិត្យពាក្យពេចន៍នឹងខុសទៅចុះអដ្ឋកថានៅមកកាត់ភ្លុះដែលអត់ទាន់បានប្រែផងប្រែគ្រប់គ្នាធ្វើមិនមានឯកភាពគ្នាគ្នាចឹងគណៈកម្មការមានប្រយោជន៍តែដល់ថ្ងៃហ្នឹងអត់ទាន់ចេញតែព្រមហើយក្រសួងអត់ទាន់ទៅអានឹងគឺរឿងសង្វែកអានេះវិជាឋានពុទ្ធសាសនាបណ្ឌិតក្រៅពីហ្នឹងសួរថាអ្នកសរសេរអ្នកសាវជាមួយណាដែលមិនពឹងផ្អែកទស្សនាវដ្តីកម្ពុជាសូរិយាបោះពុំផ្សាយដំបូងគេឆ្នាំ1926ជាទស្សនាវដ្តីវិទ្យាសាស្ត្រមុនគេផុតនៅស្រុកខ្មែរ។